ស្ពឹកដៃស្ពឹកជើងក្តៅតាមម្រាមដៃម្រាមជើងពិបាកក្នុងការក្តាប់ពិបាកក្នុងការលាបាទឬក៏ពុកម៉ែបងប្អូនបាទពិបាកក្នុងការធ្វើចលនាផ្សេងផ្សេងតាក់ទងទៅនឹងបញ្ហាឈឺជង្គង់ឈឺចង្កេះបាទហើយពិបាកក្នុងការដើរពិបាកក្នុងការអង្គុយមិនបានយូរដើរមិនបានឆ្ងាយជាដើមបាទឬក៏ពុកម៉ែបងប្អូនខ្លះទៀតគាត់មានជាបញ្ហាលើសស្ករលើសអាស៊ីតបាទធ្វើឲ្យមានបញ្ហាឈឺចុកកាពះបាទឬក៏ក្តៅក្រហល់ក្រហាយតាមម្រាមដៃម្រាមជើងអីជាដើមអញ្ចឹងប្រសិនបើពុកម៉ែបងប្អូនកំពុងតែមានបញ្ហាសុខភាពទាំងនេះបាទរកដំណោះស្រាយច្រើនប៉ុន្តែមិនទាន់ត្រូវទៅលើបញ្ហានេះទេបាទអញ្ចឹងពុកម៉ែបងប្អូនអាចប្រើជាមួយបាទនេះបាទអាចប្រើជាមួយ V Hope បានបាទ V Hope នេះគឺដោះស្រាយទៅលើបញ្ហាសន្លាក់បាទបញ្ហាគីបស័យស្ពឹកដៃស្ពឹកជើងក្តៅក្រហាយតាមម្រាមដៃម្រាមជើងបាទយ៉ាងមានប្រសិទ្ធភាពអញ្ចឹងប្រសិនបើពុកម៉ែបងប្អូនមានបញ្ហាសុខភាពទាំងនេះកុំភ្លេចទំនាក់ទំនងមកខ្ញុំបាទផ្ទាល់បាទទៅតាមរយៈលេខទូរស័ព្ទបាទឬក៏អាច chat មក page ផ្ទាល់ដើម្បីទទួលបានការប្រឹក្សាក៏ដូចជាលម្អិតបន្ថែមទាក់ទងទៅនឹងបញ្ហាសុខភាពទាំងនេះ។